そうだ、今、何しゃも、なんか、わかんねえ、本当に、バニハンスとか、バイドウ、バーミンスに、アワイクラ、バイユン、コモタイ、コメンカー、テレポヘッ、なんか、何បញ្ហាបេះដូងបានបណ្តាលឲ្យមនុស្សជាច្រើនត្រូវបានបាត់បង់ជីវិតជារៀងរាល់ឆ្នាំទាំងបុរសនិងស្ត្រីគឺអាចទទួលរងគ្រោះដោយជំងឺបេះដូងតាមរយៈមូលហេតុផ្សេងៗជាច្រើនដែលផ្សារភ្ជាប់ជាមួយនឹងរបៀបរបបនៃការរស់នៅរបស់ពួកគេទោះជាយ៉ាងណាក៏ដោយអាការៈរោគសញ្ញាណាស់ទឿនជាច្រើនត្រូវបានរៀងកាយបែងជួយមកកាន់ពួកយើងដើម្បីបង្ហាញប្រាប់អំពីស្ថានភាពខុសប្រក្រតីនៃបេះដូងហើយយើងមិនគួរធ្វេសប្រហែសមិនហៅពើឡើយថ្ងៃនេះយើងនឹងបង្ហាញឲ្យដឹងអំពីសញ្ញាទូទៅបំផុតមួយចំនួនដែលលេចឡើងប្រសិនបើបេះដូងកំពុងជួបប្រទះនូវបញ្ហាសញ្ញាទីមួយការឆក់ជឿចាប់រាលដាលទៅណែបរោះភាគច្រើនជួបប្រទះនៅអាការៈជឿចាប់នៅណៃខាងឆ្វេងរបស់ពួកគេខណៈដែលស្ត្រីគឺជឿចាប់ដូចគ្នានៅណៃម្ខាងឬទាំងសងខាងស្ត្រីមួយចំនួនបាននិយាយផងដែរថាពួកគេជឿខុសប្រក្រតីនៅត្រង់ខាងណៃនៅមុនពេលចាំងបែរដូបញ្ហានេះការឡើងដោយសារការឈឺចាប់ពីបេះដូងធ្វើដំណើរទៅកាន់គួរឆ្អឹងខ្នងកន្លែងដែលសរសៃប្រសាទនៃរាងកាយត្រូវបានសាបសូន្យនេះហើយគួរខ្វាយយកច្រឡំនិងគិតថាដៃរបស់អ្នកឈឺចាប់ក៏មិនឈប់ការខកអាចកើតចេញពីបញ្ហាផ្សេងៗហើយក៏វាអាចជាសញ្ញានៃជំងឺសរសៃឈាមបេះដូងផងដែរការខកជាប់រហូតហើយថែមទាំងបង្កើតជាជាតិរាវពណ៌ផ្កាឈូកនិងមានឈាមគឺរោគសញ្ញាទូទៅបំផុតមួយនៃជំងឺខ្សោយបេះដូងទោះជាយ៉ាងណាក៏ដោយការខកគឺជារោគសញ្ញារងឬបង្កប្រសំនៃរោគសញ្ញាធ្ងន់ធ្ងរជាច្រើនផ្សេងទៀតដែលអាចជាការពិបាកក្នុងការបកដង្ហើមនិងការបាត់បង់ដង្ហើមទៀតទៀតទី3ហើមជើងកជើងនិងប្រអប់ជើងនៅពេលបេះដូងរបស់អ្នកលោតមិនបានល្អឬត្រឹមត្រូវនោះសាធិតរាវទីក្នុងសរសៃឈាមនឹងហៀរចូលទៅជុំវិញជារេខាហើយជើងនិងប្រអប់ជើងរបស់អ្នកគឺជាកន្លែងដែលងាយនឹងរងគ្រោះបំផុតបញ្ហានេះត្រូវបានគេហៅថាជំងឺហើមខាងចុងឬភាសាអង់គ្លេសថា peripheral edema ហើយមនុស្សដែលកើតជំងឺនេះគឺมันមានជំងឺបេះដូងឡើយប៉ុន្តែទោះជាយ៉ាងណាវានៅតែជារោគសញ្ញាទូទៅបំផុតមួយក្នុងចំណោមអ្នកជំងឺបេះដូងជាច្រើនហើយអ្នកគួរយកចិត្តទុកដាក់ឲ្យបានមែនទែនបាត់បង់ចំណង់អាហារនិងអារម្មណ៍ចង់ធួតអ្នកជំងឺភាគច្រើនដែលរងគ្រោះដោយសារជំងឺបេះដូងគឺតែងទទួលរងនូវបញ្ហាបាត់បង់ចំណង់អាហារនឹងចង្អោនចង់ធ្វើទោះបីជាពួកគេទើបតែទទួលទានបានប៉ុន្មានម៉ាត់ក៏ដោយមូលហេតុនៃបញ្ហានេះគឺដោយសារសារធាតុរាវត្រូវបានបង្កើតឡើងនៅជុំវិញថ្លើមនិងពោះវៀនដែលរំខានដល់ការរំលាយអាហារបានត្រឹមត្រូវរោគសញ្ញាទាំងនេះជាធម្មតាមានអមមកជាមួយនឹងការឈឺចាប់ក្នុងពោះហើយប្រសិនបើអ្នកជួបប្រទះនៅអាការៈតែរួមគ្នាអ្នកត្រូវប្រញាប់ទៅជួបពិនិត្យជាមួយគ្រូពេទ្យភ្លាមៗកម្រិតនៃការថប់បារម្ភការឡើងខ្លាំងខុសប្រក្រតីការសិក្សាស្រាវជ្រាវជាច្រើនបានបង្ហាញថា
Nẹn chụp vào tên là phần hạ thấp và rõm khăn nơi khăn vầy kinh cứ nghe những ca chứng như vậy được. Ở tập bộ môi chứng luôn nơi ca thấp và rõm tờ lơ sàn kiếp bạch đông rua miền chứng như ta khi ca đế chứng vạc bạch đông lột lướn sẵn tuyệt chiêm lăng phúc nâng hạ trai chứng vạc bạch đông thỏa chọc. Bắt bóng xe mặt đầy rứa xình lọc. Mình à rộng tinh thông xa khuôn hai xình lọc bắt xe mặt đầy. Cứ kết miên chỉ tu tư khổng chung nằm nè chung ngược bạch đồ ngay phê. Bạch đồ đầm na ở cà mình bắt ở đầy nút. Có bố tay lầm hô chiêm khổng. Trời bàn rìa ràng bí sở say chiêm đài xe. Rưu rùm tội, bảo sân bà nè thuốc chút bảo tè. Nơi bánh hát lọc bằng hàm bàn khlấy, hai xin lọc nông dạc bê khlấy nữ, nẹ trơ phỏ nhập, tùm nẹ tân nông tự càng cụ bệt liền. Sạch bài chỉ xin lê kỳ rưu bó trọng này. Nghĩa mình men chỉ rốt xin nhà tu tơ vòng khuất mùi lái, còn tay nơi phê vi lịch là ngũ, cứ bản đa mọc bì ca thoi cho nơi lùm hồ chiếm, ca cho, thoi cho nơi trầm nôn cao sự ca cọc quả hóm. Cọc chiêm cỏ hóm lần hai chia sẻ nha môi bằng hai thẻ mày đâu đồng lại càng mà cọc ở đây. Tôi chỉ giang là cả đói cỏ sân bao xung khoa khơi sư bài prai chỉ sẻ xoắn không cỏ nhập xoắn xoắn. Mà vậy đại cô thơ tu tự chụp thì nất chỉ môi cổ vết mà bay đang thả tá với con tay lang là xa thiệt. Ấy là sọt một khối.